ើងនៅមានលេងល្បែងប្រជាប្រិយបន្តទៀតយើងវគ្គនេះយើងលេងល្បែងកងសាមគ្គីចា៎តែតែបងប្អូនមួយចំនួនអត់ទាន់ស្គាល់ល្បែងកងសាមគ្គីអញ្ចឹងយើងចង់ឲ្យបងប្អូនស្គាល់ពីល្បែងកងសាមគ្គីនេះឥឡូវនេះយើងលេងល្បែងនេះទាំងអស់គ្នាមុនតើបងសូមជម្រាបសួរបងប្អូនអរគុណដែលនៅក្នុងរង្វង់ទាំងអស់ក៏ដូចជាបងប្អូនអរគុណដែលកំពុងតែឈរទស្សនាល្បែងនេះគឺយើងហៅថាល្បែងកងសាមគ្គីអញ្ចឹងយើងមានកងចំនួន2ដែលសត្វភីមានច្រើនអញ្ចឹងយើងដាក់កងទៅឲ្យមានបទចម្រៀងចាក់កាលណាកងនឹងធ្វើម៉េចកាន់ដៃគ្នាឲ្យជាប់កុំឲ្យរបូតដៃកាលណារបូតដៃគេចាញ់ហើយអញ្ចឹងកងនោះត្រូវតែរំកិលពីម្នាក់ទៅម្នាក់ពីម្នាក់ទៅម្នាក់កាលណាបទចម្រៀងចាប់ព្រមអ្នកណាគេកងនៅត្រូវខ្លួនអ្នកណាគេអ្នកនោះជាអ្នកចាញ់អញ្ចឹងយើងលេង5ជុំទៅកាលណា5ជុំនឹងអ្នកចាញ់ទាំងអស់មួយជុំមួយជុំគឺគាត់ឈរនៅកណ្ដាលនេះទៅដល់ពេល5ជុំចប់អ្នកដែលចាញ់ទាំងអស់ហ្នឹងគឺទទួលវិន័យតាមចឹងឥឡូវអញ្ចឹងយល់អស់ហើយណាចាយនិយាយទៅធ្វើមិនធ្វើទៅឲ្យតកងហ្នឹងចេញពីខ្លួនយើងហើយដល់ពេលភ្លេងឈប់កងហ្នឹងទៅលើដៃណាគេនៅលើខ្លួនណាគេអ្នកនឹងអ្នកចាញ់ហើយធ្វើមួយឈរកណ្ដាលចឹងយល់ទាំងអស់គ្នាយល់ណាចាញ់អត់មានទៅឲ្យយើងរួមលេងកំសាន្តអ្នកស្រុកប៉ុនភូមិរបស់យើងទាំងអស់គ្នាចាតោះឥឡូវយើងចាប់ផ្ដើមបានទេណាតោះ3 2 1តោះសុំភ្លេងWe'll be right back.
តាមកប៉ុន្តែរីរីWhat's up?
ពុកមិនអោយសុំកូនមុខទៅកូនក្រោយសាទៀតសុំកូនមុខឪពុកមិនអោយសុំកូនក្រោយចាំបានយកទៅไปด้วยโกนคล้ายด้วยโกนกระไกรโอ้ยไง